ទីនេះមិនមែនជាកន្លែងឲ្យអ្នកធ្វើហួសហេតុទេនាងលីវសូមគោរពព្រះអង្គម្ចាស់ជាងមេនាងលីវសូមគោរពព្រះនាងម្ចាស់លីហានាងលីវចូលចិត្តឲ្យគេក្រាបក្បាលណាស់អញ្ចឹងចូលក្រាបនៅទីនេះទៅព្រះនាងម្ចាស់សូមព្រះនាងលើកលែងឲ្យស៊ីអែផង ស៊ីអែមិនហ៊ានទៀតទេនិយាយច្រើនអ្វីទៀតប្រញាប់ក្រាបទៅស៊ីអែរដឹងខុសហើយគ្មានបញ្ជារបស់ខ្ញុំមិនអនុញ្ញាតឲ្យក្របឡើយតោះទៅមេនាងស៊ីអែមិនហ៊ានទៀតទេស៊ីអែមានទោសថ្ងៃនេះមិនគួរមកសោះស៊ីអែរដឹងខុសហើយមេនាងលើកនេះខ្ញុំគ្រោងថាចាំដល់យប់ស្ងាត់ហើយទៅបំបីគប់ជាមួយបងទី9នាំអ្នកចេញមកក្មេងស្រីនេះឲ្យព្រះអង្គម្ចាស់ជាងព្រះនាងលេងសើចហួសហេតុហើយហេតុអ្វីព្រះអង្គក៏ចូលរួមដែរខ្ញុំមិនបានលេងសើចទេតាបងទី9គិតយ៉ាងណាបំបីគប់ពិតជាហួសហេតុបន្តិចមែនតែខ្ញុំនឹងកោវយ៉ាងមកទីនេះដើម្បីពិភាក្សាវិធីដែលល្អបំផុតជាមួយអ្នកតើអ្នកចង់ឲ្យខ្ញុំជួយយ៉ាងដូចម្តេចព្រះចៅអធិរាជយកចិត្តទុកដាក់ចំពោះអ្នកកាន់អំណាចស្ត្រីនេះខ្លាំងណាស់បារកមិនឃើញអ្នកនោះព្រះអង្គប្រកាសជាមិនបោះបង់ទេដូច្នេះត្រូវរកមនុស្សនោះឲ្យឃើញមុនលីឈុនវឹងតែពួកយើងមិនចេះទូទីទេត្រូវទៅរកណីណាយើងទៅរកមេតបដែលមានពាក្យអ៊ូនៅក្នុងឈ្មោះល្អខ្ញុំនឹងជួយរកឲ្យអ្នកអរគុណព្រះអង្គម្ចាស់មកមេនាងនេះគឺជាវត្ថុការៈដែលខ្ញុំបានសុំឲ្យអ្នកពីវត្តតាឈឺអេងវានឹងការពារអ្នកឲ្យមានសុវត្ថិភាពនិងផុតពីគ្រោះថ្នាក់អរគុណកៅយ៉ាងអ្នកល្អណាស់ក្រោកឡើងទាំងអស់គ្នាទៅមនុស្សទាំងនេះពិតជាមានសំណាងជាប់ក្នុងគុករាជការហើយនៅរស់ទៀតខ្ញុំមើលថាព្រះចៅអធិរាជបានរកឃើញអ្នកកាន់អំណាចស្ត្រីហើយជានរណាគឺមេតបការពាររាជវាំងម្នាក់ឈ្មោះលីជុនសៀននាងជាឧត្តមសេនីយ៍នៃតបសវណ្ណអូឈ្មោះហៅក្រៅគឺអ៊ូនាងមើលទៅវាស្នានាងពាក់ព័ន្ធនឹងពាក្យអ៊ូមែនយឺតយ៉ាងអ្វីទៀតប្រញាប់ឡើងដើរលឿនសូមអរគុណលោកតៃស៊ីលីងដែលយល់ការខ្ញុំគ្រាន់តែធ្វើតាមព្រះហឫទ័យស្ថានសួគ៌ប៉ុណ្ណោះមិនយូរប៉ុន្មានលីស៊ីមីនបានតែងតាំងលីជុនសៀនជាចៅហ្វាយខេត្តហ្វាជូវនៅខែមិថុនាឆ្នាំទី22នៃរាជការជិនខ្វានលោកអភិបាលខេត្តបានជួយសង្គ្រោះប្រជាជនទូទាំងអង្គរសូមអរគុណលោកតៃស៊ីលីងសង្ឃឹមថាខ្ញុំមិនបានធ្វើខុសទេចៅអែមីងឲ្យមីងមើលអញឲ្យច្បាស់សិនបើមិនមែនខ្ញុំជាប់ពិធីនៅក្រៅវ៉ាងទេខ្ញុំប្រកាសជារកវិធីជួយអញហើយសំណាងល្អដែលអញមិនអីចៅអែមិនអីទេវេគួយហ្វីនាងអាក្រក់នោះគឺនាងជាអ្នកទូលស្នើព្រះអង្គឲ្យចាប់ខ្លួនមនុស្សទាំងអស់នៃត្រកូលទាំង5ទើបចៅអែរបស់ខ្ញុំជួបគ្រោះបែបនេះមីងមិនលើកលែងឲ្យនាងជាដាច់ខាតត្រូវហើយមីងអំពីចំណុចខ្សោយដែលមីងបាននិយាយមានដំណឹងអ្វីទេអ្នកស៊ើបការបានរាយការណ៍ថាកូនស្រីរបស់នាងបានបាត់ខ្លួននៅតាមផ្លូវពីអេជូវទៅសៅជូវខ្ញុំបានបញ្ជូនមនុស្សជាច្រើនឲ្យស្វែងរកហើយប្រកាសជារកឃើញពេលនោះជីវិតរបស់នាងនឹងស្ថិតក្នុងដៃខ្ញុំបានហើយចៅអែទៅងូតទឹកផ្លាស់សម្លៀកបំពាក់ទៅត្រូវលាងសំណាងអាក្រក់ចេញបាទចាស់ការសម្ដែងមុខពីររបស់មីងអ្នក
ធ្វើឲ្យអ្នកដឹងយ៉ាងច្បាស់ថាអ្វីដែលអ្នកកំពុងប្រឈមគឺសត្វសាហាវពីរម្ចាស់យន់ចៅបងស្រីស៊ីម្ចាស់ទីបំផុតអ្នកត្រឡប់មកវិញហើយអ្នកត្រឡប់មកវិញមែនទែនហើយហេតុអ្វីមុខអ្នកស្លេកបែបនេះបងស្រីស៊ីខ្ញុំមើលថាអ្នកបានទូលស្នើជំនួសពួកគេចំពោះព្រះចៅអធិរាជស្ទើរតែត្រូវទទួលទោសទៅហើយហេតុអ្វីអ្នកមិនខ្វល់ពីសុវត្ថិភាពខ្លួនឯងខ្ញុំមិនអីទេសំណាងល្អដែលអ្នកមិនមានរឿងអ្វីតាមបញ្ជារបស់គួយហ្វេឲ្យនាងទាំងអស់ទៅកាន់ស្រះផ្កាឈូកភ្លាមអាកាសធាតុក្តៅបែបនេះមិនដឹងថាគួយហ្វេហៅពួកយើងមកធ្វើអ្វីទេមើលលើថ្ងាសនាងនោះពួកអ្នកមើលនាងឆាប់អ្នកដឹងថាមានរឿងអ្វីទេខ្ញុំម្នាក់នៅវងនិយាយថានាងត្រូវព្រះនាងកៅយ៉ាងដាក់ទោសព្រះនាងកៅយ៉ាងគួយហ្វីមានវត្តមានថ្ងៃនេះហៅអ្នកទាំងអស់មកទីនេះដើម្បីជូនដំណឹងរឿងសំខាន់មួយខែទៀតគឺជាពិធីចូលវ័យរបស់ព្រះនាងកៅយ៉ាងព្រះចៅអធិរាជបានប្រគល់ភារកិច្ចឲ្យគួយហ្វីរៀបចំពិធីនេះដោយយកចិត្តទុកដាក់អ្នកថ្វាយអំណោយដំបូងនឹងត្រូវជ្រើសរើសដោយគួយហ្វីផ្ទាល់ក្នុងចំណោមអ្នកទាំងអស់គ្នាក្នុងចំណោមពួកយើងនេះមិនមែនជាឱកាសល្អដើម្បីទទួលការពេញចិត្តពីព្រះអង្គទេនាងអូគួយហ្វីអញ្ជើញអ្នកម្ចាស់អ្នកទាំងអស់គ្នាចេញទៅសិននាងអូអ្នករួចផុតពីគ្រោះមហន្តរាយបានពិតជាមិនអាចមើលស្រាលបានទេនិយាយទៅអ្នកចូលវាំងមកយូរហើយតែខ្ញុំមិនទាន់បាននិយាយគ្នាឲ្យស្និទ្ធស្នាលជាមួយអ្នកទេបើគួយហ្វីមានអ្វីចង់និយាយសូមនិយាយត្រង់មកចុះមើលចរិតនេះចុះមិនដូចមីងរបស់អ្នកសោះបើនាងអ៊ូនិយាយត្រង់បែបនេះអីចឹងខ្ញុំក៏មិនបត់បែនពាក្យសម្ដីដែរនាងអ៊ូតើអ្នកដឹងទេអំពីរឿងថ្វាយអំណោយក្នុងពិធីចូលវ័យហេតុអ្វីបានជាខ្ញុំហៅអ្នកមកតែម្នាក់ឯងដើម្បីសម្លាប់មេនាងគួយហ្វេប្រកាសរឿងថ្វាយអំណោយនៅមុខមនុស្សទាំងអស់ដោយចេតនាហើយហៅខ្ញុំមកតែម្នាក់ឯងគឺដើម្បីធ្វើឲ្យខ្ញុំក្លាយជាសត្រូវរបស់មនុស្សគ្រប់គ្នាបែបនេះមិនចាំបាច់ឲ្យគួយហ្វីចេញដៃផ្ទាល់ទេនៅក្នុងវាំងក្រោយនេះយូរមកហើយដែលគ្មានក្មេងស្រីគួរឲ្យចាប់អារម្មណ៍ដូចអ្នកប៉ុន្តែថ្ងៃនេះខ្ញុំមិនត្រឹមតែមិនសម្លាប់អ្នកទេថែមទាំងចង្អុលផ្លូវរស់ឲ្យអ្នកទៀតសូមគួយហ្វីមេត្តាណែនាំបក្សីល្អតែងជ្រើសដាំឈើល្អស្នាក់នៅមនុស្សឆ្លាតដូចអ្នកតើមិនឃើញទេថាយ៉ាងស៊ូហ្វីមិនមែនជាដើមឈើរឹងមាំសម្រាប់ពឹងផ្អែកទេប្អូនស្រីចូលលីវត្ថុនេះចូលក្នុងស្រារបស់យ៉ាងស៊ូហ្វីរឿងតូចប៉ុណ្ណេះមិនពិបាកទេមែនទេតំណែងស៊ូហ្វីនេះខ្ញុំគិតថាអ្នកសមជាងនាងតើអ្នកគិតយ៉ាងណាអ្នកហ៊ានណាស់មិនថាមេនាងទទួលយកឬអត់ទេទីបំផុតនឹងដូចដបថ្នាំពុលនេះបែកខ្ទេចខ្ទីជាមិនខានបើស្មោះត្រង់ចំពោះគួយហ្វេក៏គ្រាន់តែមានវាសនាអាក្រក់ប៉ុណ្ណោះតែបើបដិសេធគួយហ្វេនឹងធ្វើឲ្យខ្ញុំក្លាយជាសត្រូវរបស់មនុស្សទាំងអស់ពេលនោះមិនចាំបាច់ឲ្យគួយហ្វីចេញដៃផ្ទាល់ទេអ្នកផ្សេងនឹងចាត់ការខ្ញុំជំនួសខ្ញុំជឿថាពេលនេះរឿងដែលគួយហ្វេហៅមេនាងមកជួបសម្ងាត់ប្រហែលជាល្បីពេញវាំងហើយមានខ្ញុំជាមនុស្សសង្ស័យច្រើនទោះគ្មានអ្នកណាចង់ធ្វើបាបខ្ញុំក៏ដោយនាងក៏មិនទុកខ្ញុំដែរមេនាងអ្នកកំពុងគិតថាខ្លួនឯងឆ្លាតពេកហើយតើខ្ញុំឆ្លាតពេកមែនឬគួយហ្វីមិនដឹងច្បាស់ទេអ្នកណាមកគួយហ្វីសូមកុំខឹងអីនៅឆ្នាំទី4នៃរាជការស៊ុយតៃមានក្មេងស្រីម្នាក់បានកើតមក5ឆ្នាំក្រោយមកឪពុករបស់នាងចូលរួមបះបោរហើយបរាជ័យម្ដាយរបស់ក្មេងស្រីនោះបាននាំកូនស្រីរត់គេចយ៉ាងប្រញាប់គួរឲ្យសោកស្ដាយដែលពួកគេបែកគ្នានៅតាមផ្លូវកុំមកនិយាយអាចកំបាំងបន្លំខ្ញុំតើអ្នកចង់និយាយអ្វីពិតប្រាកដមើលទៅនាងខ្លាចហើយគួយហ្វីមិនចង់ដឹងទេថាអ្នកណាប្រាប់ខ្ញុំនៅក្នុងវាំងនេះក្រៅពីមីងខ្ញុំតើមានអ្នកណាទៀតដែលមានសមត្ថភាពបែបនេះខ្ញុំមិនជឿទេកូនស្រីអ្នកយ៉អែបាត់ខ្លួននៅតាមផ្លូវពីអ៊ីជើទៅសៅជើមែនទេពេលនេះមីងខ្ញុំមិនទាន់រកឃើញយ៉ាងទេអ្វីនៅតែអាចកែប្រែបាន
អ្នកដឹងអាចកំបាំងរបស់ខ្ញុំហើយមិនខ្លាចខ្ញុំសម្លាប់ទេមីងខ្ញុំបានបញ្ជូនមនុស្សជំនាញបំផុតឲ្យស្វែងរកយ៉អែបើនាងរកឃើញមុនគួយហ្វេចំណុចខ្សោយរបស់គួយហ្វេនឹងត្រូវគេចាប់កាន់បើអ្នកសម្លាប់ខ្ញុំអ្នកនឹងបាត់បង់មនុស្សតែម្នាក់ដែលអាចទប់ទល់នឹងខ្សែភ្នែករបស់យ៉ាងស៊ូហ្វេបានតើអ្នកចង់បានអ្វីមិនថាគួយហ្វីឬមីងខ្ញុំអ្នកណារកឃើញយ៉អែមុនសម្រាប់មីនាងវាមិនសំខាន់ទេមីនាងគ្រាន់តែចង់រស់រានមានជីវិតក្នុងវាំងនេះប៉ុណ្ណោះខ្ញុំឲ្យអ្នក1 ខែបើដល់ពេលនោះអ្នកមិនអាចផ្ដល់ដំណឹងអំពីយ៉អែឲ្យខ្ញុំបានទេអ្នកក៏គ្មានប្រយោជន៍ដែរខ្ញុំយល់ហើយអ្នកអាចចេញទៅបានខ្ញុំសូមលាហើយគួយហ្វេដែលតែងតែអួតអាងនៅពេលនេះហាក់ដូចជាគ្រាន់តែជាម្ដាយម្នាក់ដែលបារម្ភពីកូនស្រីប៉ុណ្ណោះនាងនោះមិនមែនជានាងអ៊ូទេហេតុអ្វីគួយហ្វេហៅនាងទៅជួបខ្ញុំក៏មិនដឹងដែរគួយហ្វេហៅបងស្រីទៅជួបយូរដំឡេមើលទៅប្រកាសជាបានជ្រើសបងស្រីធ្វើជាអ្នកថ្វាយអំណោយហើយបងស្រីនៅទីនេះសូមអបអរសាទរប្អូនស្រីផងហេតុអ្វីត្រូវអបអរសាទរខ្ញុំមីងរបស់ខ្ញុំគឺស៊ូហ្វេតែងតែមិនចុះសម្រុងជាមួយគួយហ្វេលើកនេះដែលគួយហ្វេហៅខ្ញុំទៅគឺដើម្បីឲ្យខ្ញុំបោះបង់ការរំពឹងទុកនេះចោលធ្វើតាមទូនីតិខ្លួនឯងឲ្យបានល្អបើប្អូនស្រីទទួលបានការពេញចិត្តពីគួយហ្វេនៅថ្ងៃថ្វាយអំណោយបើត្រូវព្រះចៅអធិរាជពេញព្រះតីនៅថ្ងៃក្រោយសូមជួយជ្រោមជ្រែងបងស្រីផងខ្ញុំមិនខ្វល់ទេថាព្រះចៅអធិរាជនឹងពេញព្រះតីខ្ញុំរអត់ដរាបណាជារបស់ដែលខ្ញុំដណ្ដើមបានពីអ្នកខ្ញុំសប្បាយចិត្តទាំងអស់យូរហើយដែលយើងមិនបានលេងអុកជាមួយគ្នាតោះមកប្រកួតគ្នាបន្តិចថ្ងៃនេះខ្ញុំទើបតែរួចផុតពីសេចក្តីស្លាប់ប៉ុន្តែក៏បានបង្ហាញខ្លួនឯងចូលទៅក្នុងគ្រោះថ្នាក់ទាំងស្រុងមិនថាគួយហ្វីរកឃើញយ៉អែរមុនឬមីងខ្ញុំរកឃើញមុនក៏ដោយសម្រាប់ខ្ញុំសុទ្ធតែជាផ្លូវស្លាប់មិនថាខ្ញុំចង់ឬមិនចង់ខ្ញុំបានឈានជើងចូលក្នុងល្បែងអំណាចដែលពោពេញដោយការសម្លាប់គ្នានេះរួចទៅហើយបងស្រីស៊ីសូមមើលស្ថានភាពល្បែងនេះរបស់ខ្ញុំតើគូដោះស្រាយយ៉ាងណាអ្នកដែលបាត់បង់ល្បែងអាចរស់បានអ្នកដែលបំបែកស្ថានភាពបានអាចនៅរួចអ្នកដែលគ្រប់គ្រងល្បែងទើបជាអ្នកឈ្នះពិតប្រាកដទោះបីភាគីម្ខាងទៀតមានប្រៀបខ្លាំងក៏ដោយអ្នកគ្រាន់តែត្រូវពន្យាពេលពួកគេបន្តិចបន្ទាប់មករងចាំឱកាសផ្លាស់ប្ដូរស្ថានភាពលើកនេះទីបំផុតដល់វេនខ្ញុំជាអ្នកដាក់កូនអុកហើយ